សេចក្តីជូនដំណឹងស្តីពីការប្រើប្រាស់កាតសម្គាល់ខ្លួននិងការប្រើប្រាស់ website page Facebook ផ្លូវការអង្គភាពសារព័ត៌មានខ្មែរសុក្រិត KSK TV Online មានកិត្តិយសសូមជម្រាបជូនដំណឹងដល់សាធារណជនក្រសួងព័ត៌មានក្រសួងពាក់ព័ន្ធមន្ទីរស្ថាប័នអង្គការសមាគមជាតិអន្តរជាតិសារព័ត៌មានជាតិអន្តរជាតិនិងអាជ្ញាធរមានសមត្ថកិច្ចគ្រប់ជាន់ថ្នាក់ទាំង25រាជធានីខេត្តនិងបុគ្គលិកភ្នាក់ងាររបស់អង្គភាពសារព័ត៌មានខ្មែរសុក្រិតមេតាជ្រាបថាដោយអង្គភាពសង្កេតឃើញថាមួយរយៈពេលនេះមានជនមួយចំនួនប្រើប្រាស់កាតសម្គាល់ខ្លួនคล้ายៗនិងកាតសម្គាល់ខ្លួនដែលផុតសុពលភាពមិនបានបន្តសុពលភាពក្នុងឆ្នាំ2026ទេសូមបងប្អូនដែលមានកាតរបស់អង្គភាពសារព័ត៌មានខ្មែរសុក្រិតឬចេញដោយក្រសួងព័ត៌មានក្នុងឆ្នាំ2026រាល់ការផ្សព្វផ្សាយព័ត៌មានត្រូវមានមូលដ្ឋាននិងប្រភពច្បាស់លាស់ត្រូវគោរពច្បាប់ស្តីពីរបបសារព័ត៌មានឆ្នាំ1995ធម្មនុញ្ញវិជ្ជាជីវៈសារព័ត៌មាននិងក្រមសីលធម៌អ្នកសារព័ត៌មាននៅក្នុងព្រះរាជាណាចក្រកម្ពុជារាល់ការផលិតនៅអត្ថបទព័ត៌មានមុនចេញផ្សាយត្រូវសុំគោលការណ៍ឲ្យបានច្បាស់លាស់ពីចាងវាងនៃអង្គភាពដែលជាម្ចាស់អាជ្ញាប័ណ្ណសូមបញ្ជាក់រាល់ការផ្សាយពាក់ព័ន្ធនឹងអង្គភាពសារព័ត៌មានខ្មែរសុក្រិតគឺទទួលស្គាល់នៅ website ផ្លូវការរបស់អង្គភាព www.khatumporkhamersukrit.com.kh page ផ្លូវការឈ្មោះសារព័ត៌មានខ្មែរសុក្រិត page ឈ្មោះនួននីសារព័ត៌មានខ្មែរសុក្រិត page ឈ្មោះ KSK TV Online TikTok ឈ្មោះនួននីសារព័ត៌មានខ្មែរសុក្រិត YouTube ឈ្មោះនួននីសារព័ត៌មានខ្មែរសុក្រិតនិង Channel Telegram ឈ្មោះសារព័ត៌មានខ្មែរសុក្រិតទាំងនេះទើបជាព័ត៌មានផ្លូវការរបស់អង្គភាពពិតប្រាកដ page ឬ website និងបណ្ដាញទំនាក់ទំនងសង្គមផ្សេងៗដែលផ្ទុយពីនេះគឺមិនមែនជារបស់អង្គភាពសារព័ត៌មានខ្មែរសុក្រិតនោះទេដោយបានជម្រាបខាងលើនេះសូមក្រសួងព័ត៌មានក្រសួងពាក់ព័ន្ធមន្ទីរព័ត៌មានស្ថាប័នអង្គការសមាគមជាតិអន្តរជាតិសារព័ត៌មានជាតិអន្តរជាតិនិងអាជ្ញាធរមានសមត្ថកិច្ចគ្រប់ជាន់ថ្នាក់ទាំង25រាជធានីខេត្តមេតាជ្រាបជាព័ត៌មានអង្គភាពសារព័ត៌មានខ្មែរសុក្រិតពេញចិត្តនិងរងចាំសហការជាមួយក្រសួងព័ត៌មានក្រសួងពាក់ព័ន្ធមន្ទីរព័ត៌មានស្ថាប័នអង្គការសមាគមជាតិអន្តរជាតិសារព័ត៌មានជាតិអន្តរជាតិនិងអាជ្ញាធរមានសមត្ថកិច្ចគ្រប់ជាន់ថ្នាក់ទាំង25រាជធានីខេត្តរាល់ម៉ោងធ្វើការចំពោះបុគ្គលណាដែលបានប្រព្រឹត្តខុសដោយក្នុងសេចក្តីជូនដំណឹងនេះក្នុងនោះដែរបើអង្គភាពរកឃើញថាបុគ្គលឬក៏ភ្នាក់ងារសារព័ត៌មានរូបណាដែលប្រព្រឹត្តខុសផ្ទុយពីផ្លូវច្បាប់នោះអង្គភាពនឹងបន្តចំណាត់ការតាមនីតិវិធីច្បាប់ជាធរមានរាជធានីភ្នំពេញថ្ងៃទី2ខែកក្កដាឆ្នាំ2026ហត្ថលេខានិងត្រាចាងវាងផ្សាយខ្មែរសុក្រិតនួននី